ទស្សនិកជនជាទីមេត្រីក្រសួងដឹកជញ្ជូនអាមេរិក DOT កំពុងបើកការស៊ើបអង្កេតលើរដ្ឋបាលអាកាសយសម្រាប់ការយល់ព្រមឲ្យយន្តហោះ Boeing 737 Max ប្រតិបត្តិការហោះហើរទន្ទឹមនឹងការបើកឲ្យប្រតិបត្តិការនេះមានសារព័ត៌មានមួយចំនួនបានផ្សព្វផ្សាយថាគេបានរកឃើញកំហុសជាច្រើនពាក់ព័ន្ធនឹង Boeing 737 Max គួរបញ្ជាក់ថាកាលពីថ្ងៃទី10ខែមីនាឆ្នាំ2019យន្តហោះ Boeing 737 Max X របស់ក្រុមហ៊ុនអាកាសយ Ethiopian Airlines បានធ្លាក់នៅប្រទេសអេស៊ីបនិងបានផ្ដាច់ជីវិតមនុស្សទាំងអស់157នាក់សារព័ត៌មាន Wall Street Journal បានឲ្យដឹងថាក្រសួងដឹកជញ្ជូនអាមេរិកហៅកាត់ថា DOT កំពុងបើកការស៊ើបអង្កេតមួយទៅលើរដ្ឋបាលអាកាសចរអាមេរិក FAA សម្រាប់ការយល់ព្រមឲ្យយន្តហោះ Boeing 737 Max ប្រតិបត្តិការហោះហើរនេះបើតាមការដកស្រង់ការផ្សាយដែលទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនៅរសៀលថ្ងៃច័ន្ទទី18ខែមីនាឆ្នាំ2019យោងតាម Wall Street Journal ក្រុមមន្ត្រីអធិការកិច្ចមកពី DOT កំពុងស៊ើបអង្កេតថាតើ FAA ពិតជាបានប្រើប្រាស់ការវិភាគវិស្វកម្មនិងការរចនានៅក្នុងការបញ្ជាក់ពីប្រព័ន្ធបញ្ជាចល័តទិសស្វ័យប្រវត្តិដើម្បីកុំឲ្យយន្តហោះបាត់បង់ការគ្រប់គ្រងពេលជួបគ្រោះអាសន្នឬគេស្គាល់ថា MCAS ត្រូវបានគេសង្ស័យថាអាចជាមូលហេតុមួយនៃគ្រោះថ្នាក់ធ្លាក់យន្តហោះថ្មីៗនេះនៅប្រទេសអេត្យូពីនិងឥណ្ឌូនេស៊ីលើពីនេះទៅទៀតរបាយការណ៍ដាច់ដោយឡែកមួយទៀតដែលត្រូវបានចេញផ្សាយដោយសារព័ត៌មាន Seattle Times ក៏បានឲ្យដឹងផងដែរថាគេបានរកឃើញកំហុសជាច្រើនពាក់ព័ន្ធទៅនឹង Boeing 737 Max ក្នុងនោះមានជាបញ្ហាប្រព័ន្ធគ្រប់គ្រងការហោះហើរដែលបានប្រាជ័យនៅក្នុងការគណនាថាតើប្រព័ន្ធវាអាចកំណត់ឡើងវិញដោយខ្លួនឯងយ៉ាងដូចម្តេចនៅពេលទទួលបានប្រតិកម្មពី pilot និងការមើលស្រាលចំពោះការវាយតម្លៃពីបញ្ហាតូចមុនវាបង្កជាគ្រោះមហន្តរាយធំជាដើមក៏បញ្ជាក់ផងដែរថាកាលពីថ្ងៃទី10ខែមីនាយន្តហោះ Boeing 737 Max របស់ក្រុមហ៊ុន Ethiopian Airlines បានធ្លាក់នៅ Ethiopia និងផ្ដាច់ជីវិតមនុស្សទាំងអស់157នាក់ហើយវាគឺជាគ្រោះមហន្តរាយលើកទីពីដែលមានជាប់ពាក់ព័ន្ធទៅនឹងយន្តហោះប្រភេទនេះបន្ទាប់ពីការធ្លាក់នៅឥណ្ឌូនេស៊ីដែលបានសម្លាប់មនុស្ស189នាក់ម្យ៉ាងវិញទៀតបើតាមសេចក្តីរាយការណ៍ជាច្រើនមកនេះការធ្លាក់យន្តហោះទាំងពីរនេះមានមូលហេតុស្រដៀងគ្នាប៉ុន្តែត្រូវគេរងចាំលទ្ធផលជាផ្លូវការចេញពីក្រុមស៊ើបអង្កេតប្រអប់ខ្មៅទាំងពីររបស់ Exopy និងក្រុមអ្នកជំនាញនៅបារាំងជាមុនសិន